ជង្គង់ឆ្វេងឡុងចិនជង្គង់ស្ដាំឡុងចិនស្ដាំស្ដាំពីមកបាទពីបាទដល់អាស៊ីអាគ្នេយ៍មានតែហ្វីលីពីនបាទឡុងឡុងចិនតាមឡុងចិនប្រហែលជាគ្មានថ្ងៃលេងជង្គង់បានទេអត់បោះជង្គង់ឡុងចិនវិញ មក បាទលោក យើង យើង លងចិន លោកជ្រាសុភា អត់លងចិនថ្ងៃនេះគឺវាយគូឯកបប៉ះកីឡាករហ្វីលីពីនวันនេះវ៉ាវ ពីពីបានមិនទឹកទី ម៉ា 1 នេះម៉ា ឥឡូវដល់កីឡាករ បាទមកម៉ាលូពីសគេមកចង់ផ្លេចឈ្មោះពេញហើយពេញហើយហ្នឹង បាទមានទូមានភូមិវិញទេដែរបាទ វ៉ាវមើលមើលបាទស៊ីផុយឬក៏ បាទ ស៊ី សូមណែនាំប្រធានមង្គលក្រហម ចាំមើលទាំងអស់គ្នាបាទសម្រាប់ បាទពិសានៅក្នុងការប្រកួតសង្វៀនមួយរលងលងជើចដៃគូជាទៅប្រកួតគ្នាបាទពិសានៅក្នុងការប្រកួតសង្វៀន32ដងឆ្នាំ22ចាញ់7ស្មើ3និងទទួលដៃគូប្រកួតឲ្យសន្លប់ចំនួន11ដងប្រកួតចុងក្រោយឈ្នះកីឡាករហ្វីលីពីននេះលោកលោកស្រីនាងកញ្ញាយ៉ាងដៃស្វាគមន៍បង្គោលគ្នាមកពីប្រទេសហ្វីលីពីនម៉ាវីម៉ាលូណែ សងភីងកំដារីគុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងហ្វីលីពីនកំចេញម្រៀមទឹកទី1 round 1 បាទទឹកទី1គូមុនបានតែទឹកទី1ទេតែបើគ្រូនេះកីឡាករហ្វីលីពីននេះរឹងទូទូដែរបាទកំពុងបាទបានបាញ់បាញ់បាទបលតិចគ្រប់បាទឥឡូវទៅគ្រូនេះឡុងចិន ជើង ឡុងចិនកំពុងដេញទៀតហើយឡុងចិនកំពុងដេញទៀតហើយមកវិញជាក្បាច់នេះចេះបាទចាប់ អូដាក់ទៅចំប្លង់ក្រោយ តែហ្វីលីពីនបង្វិតពីសកលគឺពី MMA នេះកីឡាករអូច្រើនណាស់បាទដើម្បីយ៉ាងលំដាប់ពិភពលោកណាស់នឹងបាក់ហៅក៏ហ្វីលីពីនដែរអសមូអ្នកបដាល់បាទហ្វីលីពីនហើយពីច្រើនក៏ប្រឡូកគុណចម្រុះហើយសកលអសកលលំដាប់ច្រើនណាស់បាទហ្វីលីពីនបាទដល់អាស៊ីអាគ្នេយ៍មានតែហ្វីលីពីនទេបាទលំដាប់បាទសកលច្រើនតែសម្រាប់បដាល់សេរីបាទសូវពីច្រើនទេមើលទៅបាទតែថាអត់ដែរបាទសម្បូរហើយដល់នេះចូលមកដល់ទឹកទី1ក្នុងចិត្តដេញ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 ទាត់ដកទាត់ដកបាទឡងឡងចិត្តតាមឡងចិត្តប្រហែលជាគ្មានថ្ងៃលេងជង្គង់បានអបៃស្ដាំអត់ឆ្វេងស្ដាំអត់ឆ្វេងអត់លោកបៃស្ដាំឡងចិត្តអូយបាទតិចលឿនណាស់លោះស្ដាំបាទឡងចិត្តអត់បោះជង្គង់ឡងចិត្តវិញទីមកបាទរត់បាទបាទថយទៅចាំអស់ចាំទីជង្គង់ឡងចិត្តបៃស្ដាំនេះមកវិញលោះឆ្វេងឡងចិត្តទូចូលឡងចិត្តជង្គង់ឆ្វេងឡងចិត្តជង្គង់ស្ដាំឡងចិត្តស្ដាំមកវិញអូយចិត្តឡងវិញទេចូលមកវិញទៅមកវិញមកទៅរាមឥឡូវឡងច្រាមមួយសវ៉ា ដឹកដើម អូ អឺផ្លាត់ក្រោយផ្លាត់ក្រោយ ឡង លងចិន ចិនបាទផ្លាត់វិញដៃបាញ់វិញ ផ្លាត់ចូលដៃក្រោយ បាទសវ័យសវ៉ារកដៃវិញប៉ុន្តែរកទុំប្រាំទុំអាញាតាមជុំការប្រកួតបាត់ហើយបាទសោកស្ដាយមែនទែន ស្រាច់ បាទមកវិញក៏ទៅផ្លូវ ស្រាច់ក្រោយ កាំងបានថាអ្វីអ្វីក៏អាចកើតឡើងមានដែរ ហើយ បាទយើងទៅមើលទីនេះនេះបាត់គុំពេញពេញបាទតឹងថាបាត់ក្លាកងដល់កន្លែងតមិនឃើញផងបាទនេះបោះបាត់ដៃចូល បាញ់នេះគឺគាត់ចាប់បៃជង្គង់ប៉ុន្តែមានដៃលើធ្ងន់បាទសោកស្ដាយសម្រាប់ឡុងចិនបាញ់មិញបាទគឺឡុងចិនបាញ់មិញគឺល្អបាទជង្គង់របស់គាត់ចូលពេញពេញល្អណាស់ ស្រាច់ បាទប៉ុន្តែធ្លាប់ចូលមកដៃបាទពេញបាទពីកីឡាករហ្វីលីពីនអរគុណណាស់បាទសូមផ្ដល់ទូទីជូនគណៈកម្មការទីប្រកាសលទ្ធផលផ្លូវការ តាមរយៈផ្ដួលនៃគូឲ្យសន្លប់ទៅក្នុងទឹកទី1ជាជំនះបានទៅលើបង្គោលខៀវម៉ាវីនម៉ាលឹកណែ